ងប្អូនចង់ឃើញណានឹងឲ្យចង់ស្គាល់ហើយធម៌ក៏អត់ចេះតែនិយាយអានេះបានគបថាកូនរបស់វាមែនណាហ្នឹងហើយនេះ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 ចេញឡើងដល់ពណ៌ដល់ក្បាលចេះឃើញហ៎ពីកង់មែនដល់ឡើងដល់ក្បាលណាអានេះបើដាក់កូនរបស់វាកុំឲ្យថាចេះតែនិយាយណាឥឡូវដល់ដែកវាវាបើដាក់កូនអូយអត់សុខពេកចេះចោលពលីទៅស្នៃវាធ្វើញ៉ាណាអូហើយយើង2គីឡូជាងដែរបាយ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 អូស្នៃអូតាកូននឹងកូនវាមិនស្បុកនេះហើយអត់ចោលអីវាមិនខឹងហើយចង់ចង់សាកមើលវាចោលលីលីវាខំមែនខំមែនយកមកមែនណាស់អានឹងពណ៌ប្រាកោនណាមកច្បាស់គឺច្បាស់ដល់គ្នាជួយអត់អញបងបាយបាយអូThank you.